ទូរទស្សនកជនជាទីគោរពអាយដាមម៉ៅធនិនអភិបាលខេត្តកំពតបានបន្តការដោះស្រាយវិវាទជូនប្រជាពលរដ្ឋក្រៅប្រព័ន្ធតុលាការទទួលបានលទ្ធផលជាបន្តបន្ទាប់ហើយវិវាទភាគច្រើនដែលអាយដាមអភិបាលខេត្តធ្វើការដោះស្រាយជូនប្រជាពលរដ្ឋគឺពាក់ព័ន្ធនឹងវិវាទដំណោះដីធ្លីដែលកើតមាននៅតាមមូលដ្ឋាននានានៅក្នុងខេត្តកំពតក្នុងនោះប្រជាពលរដ្ឋដែលទទួលបានផលពីការដោះស្រាយវិវាទផ្សេងៗកន្លងមកនេះបានសម្ដែងនៅការថ្លែងអំណរគុណចំពោះអាយដាមអភិបាលខេត្តកំពតដែលបានដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋពលរដ្ឋដែលទទួលបានផលពីការដោះស្រាយនេះលើកឡើងថាការដោះស្រាយជាបន្តបន្ទាប់កន្លងមកអំពីបញ្ហាវិវាទដំណោះដីធ្លីរវាងបុគ្គលនិងបុគ្គលរវាងញាតិគ្រួសារនិងគ្រួសារដែលកើតមានឡើងនៅតាមមូលដ្ឋានមួយចំនួននៅក្នុងខេត្តកំពតត្រូវបានអាយដាមម៉ៅធនិនអភិបាលខេត្តកំពតធ្វើការសម្របសម្រួលដោះស្រាយក្រៅប្រព័ន្ធតុលាការក្នុងផ្លូវកណ្ដាលជាលក្ខណៈគ្រួសារតែមួយដោយទទួលបានលទ្ធផលល្អប្រសើរជាបន្តបន្ទាប់ពលរដ្ឋមួយចំនួនដែលជួបបញ្ហាវិវាទដីធ្លីកន្លងមកហើយទទួលបានដំណោះស្រាយតាមរយៈយន្តការនេះបានសម្ដែងជាទស្សនៈនិងថ្លែងអំណរគុណចំពោះការខិតខំយកចិត្តទុកដាក់ពីអាយដាមម៉ៅធនិនអភិបាលខេត្តកំពតក្នុងការដោះស្រាយបញ្ហាផ្លូវកណ្ដាលនេះដែលជាការងារមួយទទួលបានលទ្ធផលជូនប្រជាពលរដ្ឋអរគុណខ្លាំងណាស់ដែលបានលោកពូមកដោះស្រាយឲ្យក្រៅប្រព័ន្ធគ្រូអបប្រព័ន្ធតុលាការហ្នឹងចាបើឲ្យលោកពូឲ្យសុខភាពល្អកម្លាំងមាំមួនឲ្យសុខសប្បាយគ្រប់វិនាទីចាលោកឯកឧត្តមគាត់ដោះស្រាយបានយុត្តិធម៌ខ្លាំងណាស់ខ្ញុំពេញចិត្តជាមួយអ្នកអញ្ចឹងគាត់ពេញចិត្តខ្លាំងណាស់តបថ្ងៃនេះគាត់ពេញចិត្តណាស់គាត់ណាលឺសូឯកឧត្តមនិយាយថាចុះទៅស៊ើបផលិតសួរឲ្យច្បាស់លាស់គឺខ្ញុំពេញចិត្តហ្មងអាយដាមអាយុយឺនយូរវែងតោណាតដោះជ្រៃជូនប្រជាប្រដ្ឋឲ្យបានជោគជ័យគ្រប់កន្លែងទាំងអស់ខ្ញុំសូមអរគុណដោះស្រាយល្អស្អាតបានអមបានមានមហិរិទ្ធិទាំងគាត់ដោះស្រាយត្រឹមត្រូវបាទគឺគាត់គ្មានពុយងបុគ្គលណាម្នាក់ទេបាទគឺយុទ្ធធរទៀងត្រង់តបានខ្ញុំសូមជម្រាបអរគុណណាដែលបានគាត់អញ្ជើញមកខេត្តកំពតនឹងខ្ញុំត្រេកអរដូចធ្វើបុណ្យ7វត្តអញ្ចឹងបាទសូមបញ្ជាក់ថានៅក្នុងវិធីការដោះស្រាយបញ្ហានេះអាដាមម៉ៅធនិនអភិបាលខេត្តកំពតបានសំណូមពរឲ្យប្រជាពលរដ្ឋទាំងអស់បើកចិត្តបើកបេះដូងឲ្យទូលាយត្រូវចេះរស់នៅក្នុងភាពសាមគ្គីស្រឡាញ់គ្នាយោគយល់និងអត់ឱនអធិស្ឋានឲ្យគ្នាទើបការរស់នៅមានសេចក្តីសុខចម្រើនក្នុងខ្លួនក្នុងក្រុមគ្រួសារនិងក្នុងសង្គមជាតិទាំងមូលទោះជាយ៉ាងនេះក្តីអាដាមម៉ៅធនិនអភិបាលខេត្តកំពតមានប្រសាសន៍ថាបញ្ហាទំនាស់ផ្សេងផ្សេងមួយចំនួនទៀតដែលនៅមិនទាន់បានដោះស្រាយចេញតាមផ្លូវក្រៅប្រព័ន្ធតុលាការនេះអាដាមមានប្រសាសន៍ថានឹងបន្តធ្វើការដោះស្រាយតាមប្រព័ន្ធផ្លូវច្បាប់ជាបន្តទៀតយ៉ាងណាក៏ដោយអាដាមអភិបាលខេត្តសង្ឃឹមថាប្រជាពលរដ្ឋទាំងអស់នឹងចូលរួមសហការជាមួយអាជ្ញាធររដ្ឋបាលខេត្តតាមរយៈការដោះស្រាយនៅយន្តការយោគយល់និងអធិស្ឋានគ្នាដើម្បីទទួលបានលទ្ធផលល្អនិងមានការអភិវឌ្ឍនៅតាមសហគមន៍គ្រួសារក៏ដូចជាសហគមន៍មូលដ្ឋាននានានៅក្នុងខេត្តកំពតអរគុណខ្ញុំហួយបលេង PNN ធ្វើសេចក្តីរាយការណ៍